រដ្ឋាភិបាលជាទីគោរពរុស្ស៊ីបានបាញ់ទម្លាក់មីស៊ីលចំនួន4គ្រាប់ក្នុងតំបន់ក្បែរព្រំប្រទល់ជាមួយអ៊ុយក្រែនដែលបានបណ្តាលឲ្យមនុស្សចឹងហោចណាស់ម្នាក់រងរបួសនាថ្ងៃច័ន្ទសប្តាហ៍នេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី13ខែមីនាឆ្នាំ2023លោកវីយ៉ាឆេសឡេវកលិតកើអភិបាលតំបន់បែលហ្គោរ៉ូតដែលស្ថិតភាគខាងត្បូងប្រទេសរុស្ស៊ីជាប់ព្រំដែនអ៊ុយក្រែនបាននិយាយថាមនុស្សយ៉ាងហោចណាស់ម្នាក់បានរងរបួសនាថ្ងៃច័ន្ទបន្ទាប់ពីកងកម្លាំងរុស្ស៊ីបានបាញ់ទម្លាក់មីស៊ីលចំនួន4គ្រាប់នៅក្នុងតំបន់នេះនេះបញ្ជាក់តាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី13ខែមីនាឆ្នាំ2023តាមរយៈបណ្ដាញ Telegram លោកកលិតកើបានគូបញ្ជាក់ថានៅពេលនេះមនុស្សម្នាក់ត្រូវបានគេដឹងថាមានរងរបួសជាមួយគ្នានេះក៏មានការខូចខាតផ្នែកខាងលើអាគារនៅចំនួន2ផងដែរដោយសារតែកំទេចកំទីនៃគ្រាប់រ៉ុកកែតយ៉ាងនេះក្តីលោកក្លិតកើមិនបានលើកឡើងអំពីអត្តសញ្ញាណអ្នកបាញ់មីស៊ីលនោះទេប៉ុន្តែនៅពេលកន្លងមកអភិបាលតំបន់បែលហ្គោរ៉ូតរុកនេះធ្លាប់បានចោទប្រកាន់កងកម្លាំងអ៊ុយក្រែនដែលស្ថិតនៅឯទឹកដីម្ខាងទៀតនៃព្រំដែនក្បែរនោះអំពីការវាយប្រហារស្រដៀងគ្នានេះក៏បញ្ជាក់ថាតំបន់បែលក្រុមមានព្រំប្រទល់ជាប់នឹងតំបន់ខាគីវរបស់អ៊ុយក្រែនហើយបានរងការបាញ់ប្រហារម្ដងហើយម្ដងទៀតចាប់តាំងពីមានការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនកាលពីឆ្នាំ2022អ៊ុយក្រែនបានធ្លាប់ប្រកាសទទួលខុសត្រូវជាសាធារណៈចំពោះការវាយប្រហារណាមួយនៅក្នុងប្រទេសរុស្ស៊ីឬនៅលើទឹកដីដែលគ្រប់គ្រងដោយរុស្ស៊ីនៅអ៊ុយក្រែននោះទេ